ម្មចាឲ្យពូទុំទុំវិញទៅឲ្យពូយើងទាំងអស់គ្នាត្រឡប់ទៅវិញទៅសូមធម្មចាមានព្រះមេត្តាឲ្យពូយើងត្រឡប់ទៅវិញទៅក្រាបទូលពូខ្ញុំទៅវិញទៅឬចូលឯងមកពីណាដែរខ្ញុំចង់និយាយប្រាប់លោកអំពីរឿងមួយរឿងស្អីយើងប្រាប់លោកតាមមួយម៉ាត់ទៅប៉ុណ្ណោះអត់ពុះគេដល់ថយឆ្ងាយទៅប្រាប់យំចាំនិយាយទៅស្រ័យចំណងយើងសិនមកយើងមានរបស់ម្យ៉ាងចាំប្រគល់ឲ្យលោកតើជារបស់ស្អីកុំតែដឹងទេចង់ប្រាប់យើងហ៎និយាយទៅយើងមិនសម្លាប់អីទេចាំនិយាយទៅសម្លាប់យើងទៅឯងសម្លាប់គ្រួសាររបស់យើងទៅហើយឥឡូវចង់សម្លាប់យើងផ្ដាច់ពូជទៀតទេសម្លាប់គ្រួសារឯងឪពុកម្ដាយរបស់ឯងជាណាជឿផងឯងធ្វើឪពុកម្ដាយយើងស្លាប់សម្លាប់គ្រួសារសម្លាប់ល្អមរបស់យើងយើងនឹងសម្លាប់ឯង1000ដង10000ដងមិនក៏ឯងស្គាល់យើងថាជឿផងតើឯងជាណាយើងជាកូនប្រុសរបស់យើងជឿភូមិគ្រឹះជីសៀនចង់សម្លាប់យើងសម្លាប់មកចុះតាមពុតជាកូនចៅរបស់ត្រកូលអ៊ីវកាលណាភូមិគ្រឹះរបស់ឯងគឺទៅនៅគុណនិយមឡំពាត់យើងបានចតដៃយ៉ាងនេះរីឯពុកម្ដាយរបស់ឯងហើយនៅល្អមរបស់ឯងសម្រាប់ខ្លួនជារឿងមួយដែលយើងនឹងស្មានមកដល់ដល់ឡើយវាទៅចុះឯងឈ្មោះស្អីទីឈ្មោះអ៊ីថាងជឺយើងដាច់ខាត់មិនស្លាប់នៅក្នុងដៃរបស់ឯងទេជាសម្រាប់ខ្លួនមិនមែនមែនទេជនជាតិលើកគោតែស្លាប់អញហ៊ានចេះបងខ្លាយើងផងហីអត់ឯងនេះខ្លាំធំណាស់ឯងមិនចង់រស់ហើយបងប្រុសម្នាក់នេះអាក្រក់ណាស់គេយកកំបោរចង់ធ្វើឲ្យបងផ្លាក់ភ្នែកយើងក៏យកកំបោរធ្វើឲ្យគេខ្វាក់ភ្នែកវិញទៅបានហើយបានហើយចាតែរបស់ទៅពូអែប្លន់បានឲ្យយើងនោះប្រគល់ទៅឲ្យពូគេទៅយ៉ាងម៉េចដែរនេះជាកិត្តិយសរបស់ទូបង្គំណាស់ក្រាបទូលក៏តមានស្នាដៃត្រូវទទួលការប្រទាននៅក្នុងដំណាក់ព្រះអង្គម្ចាស់ចុះអរព្រះគុណព្រះម្ចាស់បងប្អូនអស់គ្នាទៅយើងអ្នកទាំងអស់គ្នាឆាប់ត្រឡប់ទៅផ្ទះវិញចុះហើយថ្ងៃក្រោយក៏មកព្រំដែនទៀតម្ដងនេះយើងដោះលែងពួកឯងថ្ងៃក្រោយប្រហែលជាគ្មានពេលដូចជាពេលនេះទៀតទេអរព្រគុណព្រះអង្គចា៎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 លើឡើងអរព្រគុណព្រះអង្គចា៎អរព្រគុណចា
ប្រគុណព្រះអង្គចា៎ឆាប់ឡើងអរប្រគុណព្រះអង្គចា៎ហើយពួកយើងទៅអរប្រគុណព្រះអង្គចា៎ចា៎អរប្រគុណព្រះអង្គសត្វតែមនុស្សដូចគ្នាហេតុអីបែងចែកប្រទេសសុងប្រទេសឈីតាប្រទេសនីចិនប្រទេសលាវគូឯងថាយើងជាឆ្កែបំរើប្រទេសលាវគូយើងថាឯងគឺជាឆ្កែបំរើប្រទេសសុងពួកឯងដល់ឡើងគេហើយដល់គ្នាទៅវិញចុះក្រាបទូលយ៉ាម៉េចទៅភូមិភេកដាលមានប្រាក់ធ្វើជាសហួយទេសុំទោសណាយើងមកបបបាញ់សัตว์អត់មានយកប្រាក់មកជាមួយទេបើសិនជាឯងត្រូវការឯងទៅវិញជាមួយយើងក៏បានដែរជឿផងឯងចាំមើងងាយយើងមែនទេយើងសោកចិត្តស្លាប់ក៏មិនយកមកកាក់មួយសេនពីឯងណាយើងមិនសម្លាប់ឯងទេបាយចង់សងសឹកជាមួយយើងពេលណាក៏បានដែរណាអាចឺទៅយើងអាឡាត់ចង់សងសឹកជាមួយបងយើងហ៎តែហាត់វិជ្ជាគុណ100ឆ្នាំតែអង្គីព្រាមចលនេះស្គៀមបាយជួយនឹងទ្វៃស្គៀមសុំឡាសៃជាអ
បោះចោលប្លង់ឯងនេះចាប់លែងខ្ញុំទៅដាក់ខ្ញុំចោលទៅលែងខ្ញុំលែងខ្ញុំដាក់ខ្ញុំចោលទៅសបាយណាសបាយណាខ្លាញ់ហោះខ្លាញ់ហោះលែងខ្ញុំចោលទៅខ្លាញ់ហោះខ្លាញ់ហោះមនុស្សខ្លាញ់ហោះមនុស្សសបាយណាសបាយណាសបាយណាខ្លាញ់ហោះមនុស្សជើវងអាចោមសៀនបើក្រានបានសម្រាប់យើងមកបើឯងធ្វើបានយើងនេះសំជាអ្នកក្លាហានណាស់ទេជើវងឯងធ្វើបានគ្រួសាររបស់យើងទាំងមូលមិនក៏មិនសម្រាប់យើងផងខ្ញុំចង់សងសឹកជូនអ្នកទាំងអស់គ្នាតែខ្ញុំមិនអាចឈ្នះជើងផងបានទេយើងដាក់ម៉េចកំដរយើងប៉ុន្តែយើង
មិនចង់ឲ្យដងខ្លាចយើងឃើញឯងទេអាចចង់ធ្វើអីចង់ធ្វើអីអាចចង់ធ្វើអីកុំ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 សំនៀងណែអញនេះប៉ិតជាល្ងងអូយអញនេះមិនដឹងមែនណាឬមួយក៏អញធ្វើប៉ិតជាមិនដឹងទេម៉ែហាត់អីបានជាអញចង់សម្រាប់បងឈឿហ្វុងយ៉ាងនេះគឺជាសុត្រូវសម្រាប់ពុករបស់ខ្ញុំខ្ញុំត្រូវតែសម្រាប់គេវិញមហាចាថ្ងៃនោះគាត់ធ្វើប៉ិតជាដោះលែងអញរួចហើយគាត់ក៏ចាប់អញត្រឡប់មកវិញបានមិនមែនខ្ញុំក៏មិនរួចដល់ពេលនេះដែរអរគុណអ្នកនាងដែលបានជួយខ្ញុំហើយបានហើយបានហើយបានហើយអែងគិតដល់រឿងខ្ញុំទៅបានតាហើយអាវរបស់អែងនេះស្អាតណាស់តាត្រូវទៅរកឈ្មោះមួយសម្រាប់អែងហើយទៅបានធានឆៅធានឆៅមែនហើយមែនហើយអញឈ្មោះធានឆៅអរគុណនាងជួយរកឈ្មោះខ្ញុំក្រាទូពនាងតាស៊ីនៅតំបន់ EC បានបញ្ជូនតោមួយក្បាលមកពនាងយើងទៅតូនមើលមែនណាអូយប្រសាណាប្រសាណាទៅតាជើងនាំអញទៅមើលសត្វតោតែយកតាមនោះចោលមកហើយនាំគ្នា4-10នាក់មកអាទូលថ្វាយបង្គំព្រះនាងមនុស្សទេក្រាទូលពនាងតោច្រានណាស់តតែឲ្យសាច់ប៉ែសាច់ទន្សាយសាច់មន់ជាចំណីសម្រាប់វាយូរណាស់មកហើយវាមិនដែលបានស៊ីសាច់មនុស្សទេក្រាទូលឃើញឆៃអញនិយាយថាតោះជាយើងនិយាយថាម៉េចក៏ឯងស្ដាប់យើងដែរតាមែនទេពិតមែនទេយើងចង់មើលមើលតាក្បាលដៃរបស់អញរឹងឬមួយក៏ថ្មិញរបស់តានោះរឹងជាងអញជួយយើងសាឡាមើលបានទេ
ពនិងពនិងលេងសើចទីដឹងនឹងតែពិតជាចង់ឲ្យទុំគុំសាក់លបងមែនណាអ្វីដែលឯងនិយាយនោះសត្វតាមមិនពិតទាំងអស់ហ្នឹងទេទុំគុំនិយាយជាការពិតទុំគុំណាក្រាបទូពនិងនេះជាការងាយទេព្រោះថាក្បាលរបស់គេតោខំមិនបានឡើយពនិងសាមើលទៅលោកមេក្រុមប៉ັດជានិយាយត្រូវមែនបានធ្វើអញ្ចឹងតែម្ដងទេពួកឯងយកក្បាលរបស់ធៀមឆៅញាត់ចូលក្នុងត្រង់តោភ្លាមអូទេមិនកើតទេមិនកើតទេព្រះនាងព្រះនាងតោនឹងខំទូមកគុំស្លាប់ព្រះនាងធៀមឆៅកុំខ្លាចឲ្យវាខំទៅឲ្យវាខំទៅឲ្យវាខំទៅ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 เทียนชังเทียนชังลงไม่กล้มเทียนชังสลับด้วยสาเองสามเกย์วิ่งเมาสองเกย์มักจะวิ่งเมาสามเกย์วิ่งเมาสามวิ่งเมาเยอะเต็มมากអ្នកនាងគេដឹងខ្លួនវិញហើយប្រសើរណាស់អញមិនតន់ស្លាប់ទេបើអញពិតជាស្លាប់មែននោះតើបានអ្នកណាលេងជាមួយខ្ញុំទៀតលេងជាមួយតាមិញនឹងសប្បាយចិត្តខ្លាំងម្ល៉េះអប្រមចាចាបងអេម្នាក់នេះគឺជាអ្នកណាទៅហេតុអីបានជាពាក់ស្រោមមុខអញ្ចឹងអូគឺអ្នកនាំសារប្រទេសកាឆាំងយករបស់នេះមកថ្វាយពួកយើងបងមកចាសំបីតាតោហ្នឹងក៏ខំក្បាលរបស់គេមិនដាច់ដែរស្រោមមុខស្អាតយកចេញមកគួរឲ្យស្ដាយណាអ្នកនាំសារប្រទេសកាឆាំងគេនិយាយថាម្នាក់នេះទៅតកាត់មកមុខបាត់របស់គេអាក្រក់មែនណារៀងដូចជាខ្មោចអញ្ចឹងតាមការប៉ិនខ្ញុំនេះក៏ចង់ស្គាល់មុខមាត់ប៉ិនរបស់គេដែរគេមានសេចក្ដីគួរឲ្យខ្លាចគឺសម្ដីរបស់នាងទេដែលធ្វើឲ្យគេភ័យខ្លាចនោះបងបងកំលែងសាច់អីស្រីស្អាតដូចជាខ្ញុំអញ្ចឹងមានរឿងអីដែលធ្វើឲ្យគេខ្លាចនោះកុំព្រិបណាយើងមានការរវល់អាបងបងបងនៅលេងកម្ដោះខ្ញុំមកផ្លែផ្សិនតែខ្ញុំដឹងថាបងគ្មានការងារចាំបាច់ណាស់ថាយើងមិនមានពេលទំនេរដូចជាក្មេងក្មេងទេក្មេងក្មេងក្មេងក្នុងចិត្តបងតាំងតទៅខ្ញុំជាកូនក្មេងអាចឿសុខភាពរបស់នាងមិនទាន់ស្រួលទេកុំភ្លេចហូបប្រមាណខ្លាខ្មុំរួចហើយទៅកន្លែងរបស់ខ្ញុំយកថែមទៀតទៅអេបាក់ខ្ញុំមិនសប្បាយចិត្តទេទោះជាលៀបប្រមាណខ្លាខ្មុំ100ក៏មិនជាដែរអញ្ចឹងហូបឲ្យគ្រប់101ទៅចុះអពកុំពនាងបានជួយទុំគុំអ្នកពនាងពនាងអាយខ្លាំងធំមែនអាយោខេនចៃចង្រៃយើងជួយអញឲ្យអាហានធ្វើបាត់យើងយ៉ាងនេះលោកមេក្រុមក្រាតគេភ្លាមទៅក្រាតូលវ៉ៃពនាងទុំគុំខុសហើយទុំគុំខុសហើយពនាងទុំគុំខុសហើយក្បាលរបស់ឯងនេះរឹងណាស់ខ្លួនរបស់ឯងប្រហែលជារឹងជាងនេះទៅទៀតវ៉ៃទៅពនាងអូឲ្យតែពនាងអស់បតីវ៉ៃទុំគុំយ៉ាងមិនក្បានដែរពនាង
តាមប៉ាត់ជាងមិនចង់វាយឯងទេតែមកពីឯងនឹងមិនព្រមស្ដាប់យើងហេតុនេះហើយទើបយើងត្រូវតែបដាមែនទេទុំគុំអញតមាត់ទេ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 ពនាងឲ្យតែពនាងសบายប្រទីពនាងធ្វើអ្វីក៏បានដែរពនាងមានប្រគុណលើទុំគុំខ្លាំងណាស់វាយប៉ុណ្ណឹងក៏គ្មានអ្វីគួរអស្ចារ្យដែរពនាងវាយខ្លាំងមកចុះវាយមកឯងនិយាយអញ្ចឹងមែនទេវាយកាន់តែខ្លាំងកាន់តែល្អបានជាងយល់ព្រមនឹងឯងលោកមេក្រមវាយគេឲ្យគ្រប់100រំពាត់តែយើងមិនទាន់អាចឈប់កុំឈប់ឲ្យសោះតូលវិញមិនបានចេញនៅស្ងៀមបើសិនជាអញមិនសុខចិត្តទេអញប្រាប់យើងទៅយើងនឹងឈប់ម្នាងទុំគុំសុខចិត្តឲ្យម្នាងវាយទុំគុំមិនមិនទូនអ្នកណាទេទុំគុំសុខចិត្តឲ្យគេវាយគេគ្រាន់តែស្លាប់អត់ទាន់ស្លាប់ទេបានហាក់បានហាក់យកទៅវិញទៅគ្មានអីគួរឲ្យសប្បាយបន្តិចសោះក្រាទូលម៉ែតាមានអីសប្បាយជាងនឹងទេអឺទុំគុំតែរៀបចំភ្លាមមកវិញមកវិញប្រហែលថ្ងៃនេះឯងបកកលរឿងមែនទេយើងលើកថាអ្នកដែលកំដរឯងលេងនោះគឺខ្លាញ់ឯងចេញអ្នកណាថាខ្ញុំមិនមែនជាសត្វខ្លាញ់ណាខ្ញុំមានរឿងអីសិសាច់គេម្យ៉ាងទៀតពួកគេទាំងអស់គ្នានោះគ្មានអីសบายផងខ្ញុំចង់ឲ្យបងនៅកំដរខ្ញុំថ្ងៃនេះយើងចាប់បានសាយពីយកទៅសាយនោះទៅលេងជាមួយនឹងឯងចុះអត់ទេខ្ញុំចង់ឲ្យបងលេងជាមួយខ្ញុំកុំបករឿងថ្ងៃនេះបងរវល់ថ្ងៃក្រោយបងទៅនាំឯងទៅបោះបាញ់លោកណាក៏បងថានាំខ្ញុំទៅបោកបាញ់ដែរតែបងនិយាយលោកណាមិនអាចយកជាការពិតទេណាហើយក៏បន្ទោសគេមកពីឯងដេកមិនចង់ក្រោកឡើងណាខ្ញុំលាហើយការរវល់ថ្ងៃក្រោយបងមកមើលអូនទៀតបងខ្លាចចង្រៃបងខ្លាចអាក្រក់បងព្រៃខ្ញុំឲ្យបងកំដៅខ្ញុំថែទាំខ្ញុំតែបងមិនដែលមើលខ្ញុំ
ជាងត្រូវសងសឹកជូនអ្នកទាំងអស់គ្នាយើងត្រូវទៅសម្លាប់ឈឺហ្វុងអាមនុស្សអាក្រក់នេះអ្នកអញ្ជើញអ្នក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 អ្នកអញ្ជើញគេមកថាពនេទេសុំពនេព្រិចទៀតទូទៀតទូបកអាតាប៉ិតគឺអញ្ចឹងទេនាំគ្នាក្រោកឡើងមកគេជាមនុស្សរបស់យើងយើងចង់ឲ្យគេនៅក្បែរយើងពួកឯងនេះទៅវិញចង់ណែកុំនិយាយច្រើនពេកមានស្ដាប់ឬទេចាញ់ពីទីនេះភ្លាមក្រាបទូលធានឆៃយើងបានជួយឯងម្ដងទៀតហើយអបគុណពនាងអបគុណពនាងអាយ៉ាខ្ញុំស្ទើរតែភ្លេចកិច្ចការសំខាន់ទៅហើយពនាងពនាងតើមានកិច្ចការអ្វីឲ្យអត់ទុំគុំដឹងបាននេះយើងភ័យស្ទើរស្លាប់ទៅហើយអនោះជាស្អីនឹងស្អីនឹងស្អីនឹងអញធ្វើស្អីទុំគុំឃើញពនាងពនាងដូចកំពុងកាន់ជើងធប់មួយឲ្យទុំគុំជួយកាន់ឲ្យបានទេអញឃើញហើយអញបើសិនជាអញយករឿងដែលអញមិនឃើញប្រាប់គេនោះយើងនឹងឲ្យអញស្លាប់តិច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 ពនាងតាមការពិតទុំគុំអត់ធ្វើអ្វីទុំគុំគ្រាន់តែឃើញស្រីស្អាតដូចជាទេពអសរបានសប្បាយក្រៅពីនេះទុំគុំអត់ឃើញអ្វីទេនិយាយមែនតើបានឥឡូវនេះអញទៅវិញជាមួយយើងអបគុំពនាងពនាងអត់ទុំគុំនៅក្បែរពនាងគឺជាសំណាររបស់ទុំគុំហើយអរគុណព្រះនាងបានហ
៉ះនេះមកយើងមានរបស់ម្យ៉ាងឲ្យឯងមើលมันได้กัดปรวยควอลควายจังเนื้อเก่งเก่าตรงได้เรียงรอทั้งไงมันกัดลอยหรือราสนายหานมเอาจันดาปรวยเผยรูปใสแสนคล้ายไปไกลบ้องดังเตะแต่เป็นนี่แปรตุยสโรลังมันยอลลายตุกอัดสตอยลงสนายบองหายหน้าจอระไหนสอบคลูนอายได้เกิดแบบนี้แต่งโชวีมันดังไว้จิตสโตรไม่จังนึกบายไทลแต่มันแน่อายปรุยนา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 โปรไทลบาสันบ้านบองขนองได้แต่ปรนในถนัดถนอมรูปใสเตะบองเอដល់ពេលនេះក៏គិតថាឈប់តែឈប់មិនបានគ្រប់យ៉ាងទោះបីអងគ្មានសំណាងបានប្រថ្លៃបានត្រឹមជួបមុខប្រមាសមួនរាល់ពេលអូនកេងស្រមៃក៏ចិត្តអូនបានសុខក្រៃក្នុងបេះដូងចិត្តអូនបានសុខក្រៃក្នុងបេះដូង